មិនមែនតែសត្វនោះទេដែលកើតមកមានរូបរាងចម្លែកចម្លែកប៉ុន្តែមនុស្សយើងក៏អាចរកឃើញមនុស្សដែលកើតមកមានរូបរាងចម្លែកខុសពីមនុស្សទូទៅដាច់ឆ្ងាយតែម្ដងដូច្នេះវីដេអូថ្ងៃនេះខ្ញុំនឹងនាំអ្នកទាំងអស់គ្នាមកមើលមនុស្សដែលមានរូបរាងចម្លែកបំផុត Nick Dimesic ឥឡូវមកជួបជាមួយនឹងក្មេងប្រុសម្នាក់នេះដ៏ចម្លែកវិញម្ដងដំបូងឡើយក្មេងប្រុសម្នាក់នេះគឺមានរាងកាយធម្មតាដូចជាមនុស្សទូទៅនោះទេប៉ុន្តែពេលមួយគាត់ចាប់ផ្ដើមសង្កេតឃើញថាខ្លួនឯងហាក់ដូចជាមានការហើមមុខយ៉ាងខ្លាំងបន្ទាប់ពីការទៅពិនិត្យនិងធ្វើតេស្តទើបដឹងថាគាត់កំពុងតែមានជំងឺសែនដែលបណ្ដាលឲ្យមានការរីកលូតលាស់នៃសាច់ដុំតាមបណ្ដោយប្រព័ន្ធប្រសាទហើយគាត់ត្រូវការវះកាត់ចំនួន180កន្លែងដើម្បីកាត់បន្ថយស្បែកហើមនៅលើផ្ទៃមុខរបស់គាត់ប៉ុន្តែទោះជាយ៉ាងណាគាត់នៅតែព្យាយាមក្នុងការសម្របខ្លួនជាមួយនឹងរាងកាយដ៏អាក្រក់របស់គាត់គាត់នៅតែរីករាយជាមួយនឹងជីវិតប្រចាំថ្ងៃ Ryan បរោះដៃខ្លីនេះគឺជាបរោះដែលកើតមកមានដៃខ្លីដោយសារតែគាត់កើតមកមានជំងឺម្យ៉ាងដែលឲ្យឈ្មោះថា Androgryposis ពេលនេះគាត់អាយុ26ឆ្នាំហើយប៉ុន្តែដៃរបស់គាត់គឺមិនមានការលូតលាស់នោះទេប៉ុន្តែទោះជាយ៉ាងណាវាពិតជាអស្ចារ្យជាមួយនឹងជីវិតឯករាជ្យរបស់គាត់សន្លាក់ដៃជើងរបស់គាត់ហាក់ដូចជាមិនមានការលូតលាស់ប៉ុន្តែគាត់ពិតជាមានភាពល្បីល្បាញនៅលើបណ្ដាញសង្គម TikTok គាត់តែងតែថតវីដេអូជាមួយនឹងសកម្មភាពប្លែកៗរបស់គាត់បង្ហោះចូលក្នុងបណ្ដាញសង្គម TikTok ដែលមានអ្នកតាមដានរហូតទៅដល់ 110,000 ឯណោះវាមានការចាប់អារម្មណ៍យ៉ាងខ្លាំងជាមួយនឹងសមត្ថភាពរបស់គាត់ដែលសារតែគាត់អាចលេងបាល់បានហើយយកបាល់ដាក់លើខ្នងរបស់គាត់នឹងធ្វើការងារផ្សេងៗទៀតជាច្រើនរួមទាំងការងារផ្ទះដ៏លំបាកផងដែរហានាំគោមឥឡូវមកជួបជាមួយនឹងមនុស្សដ៏ចម្លែកនេះគឺជាក្មេងស្រីដែលបានជាប់នៅក្នុងកំណត់ត្រាពិភពលោកសុភើគីណេសគឺជាក្មេងស្រីដែលមានវ័យក្មេងបំផុតដែលមានពុកចង្ការពុកចង្ការរបស់នាងគឺដុះដូចជាមនុស្សប្រុសអញ្ចឹងពុកមាត់ដុះវែងនាងមិនដែលកោវានោះទេនាងបានទុកវារហូតទៅតែខ្លាចទៅជាពុកមាត់ដុះវែងបែបនេះវាពិតជារឿងដ៏អស្ចារ្យនិងកម្រនឹងបានឃើញខ្លាំងពិតមែនដែលក្មេងស្រីជាទូទៅកើតមកមិនមានពុកមាត់ដុះនោះទេប៉ុន្តែសម្រាប់ក្មេងស្រីម្នាក់នេះគឺមានពុកចង្ការដុះនៅពេញក្រោមមាត់របស់នាងប៉ុន្តែនាងមិនដែលស្អប់ខ្ពើមជាមួយនឹងពុកមាត់នេះនោះទេនាងរឹតតែពេញចិត្តជាមួយនឹងអ្វីដែលនាងបានមានគ្រួសារដែលមានមុខផ្លាស់ប្ដូរនេះគឺជាគ្រួសារម៉ុងណាន់កើតនៅក្នុងប្រទេសឥណ្ឌូនេស៊ីដោយសារតែប្រឈមមុខជំងឺសែនបណ្ដាឲ្យស្បែកនៅលើដងខ្លួនជាមួយនឹងមុខរបស់ពួកគេមានការប្រែប្រួលដូចជាការទាញធ្មេញឬក៏ធ្លាក់បបោមាត់និងភ្នែកជាដើមពួកគេព្យាយាមក្នុងការរស់រានមានជីវិតទាំងលំបាកប៉ុន្តែពេលមួយពួកគេអាចរកឃើញភាពស្រួលរបស់ពួកគេដែលពួកគេបានចាប់ផ្ដើមក្នុងការផលិតមាតិកាដាក់ចូលទៅក្នុងបណ្ដាញសង្គមដូចជាបណ្ដាញសង្គម YouTube ជាដើមដែលមានអ្នកតាមដានរហូតទៅដល់ 300,000 Subscriber ជាមួយនឹងសង្គម TikTok របស់ពួកគេគឺមានអ្នកតាមដានរហូតទៅដល់ 2 លានឯណោះពិតជាអស្ចារ្យដែលធ្វើឲ្យពួកគេកាន់តែមានភាពរីករាយនៅក្នុងជីវិត Ceylon Pippin ឬក៏ក្មេងស្រីមច្ឆានេះគឺជាក្មេងស្រីដែលកើតមកមានអ្វីដែលចម្លែកខុសពីមនុស្សទូទៅហើយមនុស្សជាច្រើនបាននិយាយថាប្រហែលជានាងគឺជានាងទេពមច្ឆាដែលចង់ចាប់ជាតិជាមនុស្សប៉ុន្តែជើងរបស់នាងគឺមិនអាចកើតមកបានដូច្នេះជើងរបស់នាងគឺមានលក្ខណៈជាប់ស្អិតគ្នាហើយមិនអាចដាច់ចេញពីគ្នាបាននោះទេទោះជាយ៉ាងណាក
្រូពេទ្យព្យាយាមក្នុងការវះកាត់ដើម្បីបំបែកជើងទាំងពីរប៉ុន្តែនៅតែមិនអាចទៅរួចទីបំផុតគឺមានតែសម្រេចក្នុងការរស់ជាមួយនឹងជើងជាប់គ្នាទាំងពីរនេះតែម្ដងវាពិតជារឿងដ៏កម្របំផុតសម្រាប់មនុស្សរាប់រយឆ្នាំទើបអាចជួបម្ដងជាមួយនឹងក្មេងស្រីដែលកើតមកមានជើងជាប់គ្នាដូចជានាងទេពមច្ឆាបែបនេះលោក Joseph William Joseph William គឺជាមនុស្សម្នាក់ដែលកើតមកមិនមានធ្គាមខាងក្រោមនោះទេប៉ុន្តែទោះជាយ៉ាងណាគាត់នៅតែអាចរកសុភមង្គលបានជាមួយនឹងដៃគូជីវិតរបស់គាត់ដែលមានរូបរាងស្រស់ស្អាតនាងពេញចិត្តរស់នៅជាមួយនឹង Joseph ដោយប្រើភាសាកាយវិការជាមួយនឹង Josephប៉ុន្តែទោះជាយ៉ាងណាទំនាក់ទំនងអ្នកទាំងពីរគឺពិតជាល្អខ្លាំងណាស់ដោយរូបនាងគឺពិតជាស្រឡាញ់ Joseph មិនប្រកាន់ថាគាត់មិនមានធ្គាមក្រោមឬក៏ដើរទៅណាមកណាគេនិយាយពីក្រោយនោះទេនេះហើយគឺជាស្នេហាពិតសម្រាប់នាងវាពិតជាអស្ចារ្យខ្លាំងពិតមែនដែល Joseph មានដៃគូជីវិតដ៏ស្រស់ស្អាតនិងស្មោះត្រង់ជាមួយនឹងគាត់ Sion Clock អ្នកប្រហែលជាធ្លាប់បានទស្សនាខ្សែអាត់វីដេអូរបស់បរិសដ៏ល្បីល្បាញម្នាក់នេះគាត់ពិតជាមានភាពល្បីល្បាញខ្លាំងណាស់នៅលើបណ្ដាញសង្គមមានមនុស្សជាច្រើនទទួលស្គាល់ភាពអស្ចារ្យរបស់គាត់គាត់ថែមទាំងអាចលេងកីឡាបានកីឡាបោកចំបាប់គាត់ក៏បានជាប់នៅក្នុងកំណត់ត្រាពិភពលោកគឺជាបរិសដែលប្រើដៃរត់លឿនជាងគេបំផុតវាពិតជាអស្ចារ្យជាមួយនឹងការតស៊ូរបស់គាត់ថែមទាំងអាចឡើងលើឆាកបង្ហាញអំពីសមត្ថភាពដ៏អស្ចារ្យរបស់គាត់ថែមទៀតផងគាត់បានឡើងថ្លែងសន្និដ្ឋានថាហើយបានលើកទឹកចិត្តដល់មនុស្សជាច្រើនតែបានទស្សនាវីដេអូរបស់គាត់ដោយគាត់ប្រាប់ថាទោះបីជាយើងកើតមកមានរាងកាយមិនប្រក្រតីប៉ុន្តែយើងមិនត្រូវអស់សង្ឃឹមនៅក្នុងជីវិតនោះទេយើងនៅតែអាចរកផ្លូវដែលអាចឲ្យយើងមានក្តីសុខបានដដែល Claudio Vora di Oliveira នេះគឺជាក្មេងដែលកើតមកនៅក្នុងប្រទេសប្រេស៊ីលដំបូងឡើយវិជ្ជាបណ្ឌិតមានការភ្ញាក់ផ្អើលយ៉ាងខ្លាំងនៅពេលដែលទារកកើតមកក្បាលរបស់គេប្រែទៅជាឡើងលើនិងខូចអវយវៈយ៉ាងធ្ងន់ធ្ងរវិជ្ជាបណ្ឌិតបានណែនាំឲ្យធ្វើការបរិភពអាហារបំពន់ជាច្រើនប៉ុន្តែវាគ្មានប្រសិទ្ធភាពនោះទេទោះជាយ៉ាងណាម្ដាយឪពុកនៅតែសម្រេចចិត្តទទួលយកការពិតដែលកូនរបស់គាត់គឺខូចអវយវៈផ្នែកក្បាលតែនៅតែអាចរស់រានមានជីវិតអ្វីដែលគួរភ្ញាក់ផ្អើលបំផុតនោះក្មេងប្រុសនោះនៅតែបន្តរស់រានមានជីវិតប៉ុន្តែគ្រាន់តែក្បាលរបស់គេត្រូវត្រឡប់ទៅក្រោយវាហាក់ដូចជាមើលទៅមិនអាចទៅរួចប៉ុន្តែវាមានពិតប្រាកដមែនគាត់ពិតជាមានការតស៊ូនៅក្នុងជីវិតហើយក៏បានឡើងថ្លៃសន្និដ្ឋានថាអំពីជីវិតរបស់ខ្លួនឯងប្រចាំថ្ងៃប្រាប់មនុស្សជាច្រើនថែមទៀតផង Abigail និង Brentney Hansard នេះគឺជាក្មេងស្រីដែលកើតមកនៅក្នុងឆ្នាំ1990វាគឺជាករណីដ៏កម្របំផុតដែលកូនភ្លោះកើតមកជាប់គ្នាប៉ុន្តែទោះជាយ៉ាងណាវាមិនមែនជារឿងអស់សង្ឃឹមនៅក្នុងជីវិតរបស់ក្មេងស្រីទាំងពីរនាក់នោះទេនាងបានព្យាយាមក្នុងការសម្របខ្លួនជាមួយនឹងរាងកាយដែលបានជាប់គ្នាជាមួយនឹងការធ្វើការងារប្រចាំថ្ងៃបានយ៉ាងល្អរបស់នាងដូចជាមនុស្សទូទៅហើយនឹងការសិក្សារៀនសូត្រដ៏ពូកែថែមទៀតផងទីបំផុតនាងអាចបញ្ចប់បរិញ្ញាបត្រហើយក្លាយទៅជាគ្រូបង្រៀនដ៏មានជំនាញម្នាក់នាងក៏បានឡើងបង្ហាញអំពីចំណាប់អារម្មណ៍នឹងការខិតខំប្រឹងប្រែងនៅក្នុងជីវិតរបស់នាងប្រាប់មនុស្សជាច្រើនផងដែរ Nadia Lorila ឥឡូវមកជួបជាមួយនឹងស្ត្រីម្នាក់នេះនាងមានអាយុ26ឆ្នាំហើយប៉ុន្តែវាពិតជារឿងដ៏គួរឲ្យសោកស្ដាយបំផុតដែលនាងកើតមកមានជំងឺដ៏កម្រ Full Amel ហ
ើយជំងឺនេះបានបណ្ដាលឲ្យនាងខូចទ្រង់ទ្រាយអវយវៈយ៉ាងខ្លាំងដែលបណ្ដាលឲ្យវត្តមានឆ្អឹងខ្នងមានលក្ខណៈខ្លីខ្លាំងនៅពេលដែលនាងសម្រាកើតមកគឺមានមនុស្សជាច្រើនរើសអើងនាងជាមួយនឹងរូបរាងមិនគួរជឿហើយមើលទៅវាពិតជាពិបាកក្នុងការធ្វើដំណើរខ្លាំងណាស់ប៉ុន្តែនៅពេលនេះនាងអាចរកឃើញភាពរីករាយពិតប្រាកដដោយនាងជិះម៉ូតូមើលទេសភាពជាមួយនឹងការថតជាវីដេអូបង្ហោះចូលក្នុងបណ្ដាញសង្គម YouTube វាពិតជាបានធ្វើឲ្យនាងរីករាយយ៉ាងខ្លាំងពិតមែនឡាលីតផាធីដានេះគឺជាក្មេងប្រុសអាយុ17ឆ្នាំដែលកើតមកមានរូបរាងចម្លែកខុសពីមនុស្សទូទៅដោយសារតែនៅលើរាងកាយជាពិសេសនៅលើមុខមាត់របស់គេគឺដុះពោពេញទៅដោយរោមដូចជាសត្វស្វាយើងប្រហែលជាធ្លាប់បានទស្សនាខ្សែភាពយន្ត Hollywood ឬក៏ខ្សែភាពយន្តផ្សេងៗទៀតច្រើនដែលមានមនុស្សមានរោមដូចជាសត្វស្វាបែបនេះវាគឺជារឿងដ៏អស្ចារ្យបំផុតប៉ុន្តែនេះគឺជាការពិតដែលមនុស្សយើងជីវិតមានពិតប្រាកដនៅក្នុងការរស់នៅប្រចាំថ្ងៃមេប្រុសម្នាក់នេះគឺពិតជាអស្ចារ្យនៅពេលដែលគាត់ដើរទៅណាមកណាមានមនុស្សជាច្រើនតែសម្លឹងមើលគាត់ប៉ុន្តែគាត់មិនដែរខកចិត្តនៅក្នុងជីវិតនោះទេម៉ូណានិងសូណាម៉ូណានិងសូណាកើតមកជាមួយនឹងជំងឺដ៏កម្របំផុតមួយចៃរំលែកថ្លើមក្រពះនិងផ្លោកនោមជាមួយគ្នាប៉ុន្តែបេះដូងសួតនិងខួរក្បាលដាច់ដោយឡែកពីគ្នាពួកគេរស់នៅជាមួយគ្នានិងមានទំនាក់ទំនងល្អជាមួយគ្នាអស់រយៈពេលជាច្រើនឆ្នាំមកហើយប៉ុន្តែជើងរបស់ពួកគេត្រូវប្រើប្រាស់រួមគ្នាវាពិតជារឿងដ៏អស្ចារ្យនិងកម្របំផុតដែលក្មេងប្រុសទាំងពីរនាក់នេះកើតមកដែលមានដងខ្លួនជាប់គ្នាហើយជើងតែពីរតែប៉ុណ្ណោះគឺអាចប្រើប្រាស់បានទាំងពីរនាក់ប៉ុន្តែពួកគេមិនដែលអស់សង្ឃឹមនៅក្នុងជីវិតម្ដងណាឡើយគេពិតជាមានសេចក្តីប្រាថ្នាថែមទាំងគិតថាអាចនឹងមានប្រពន្ធជាមួយគ្នាថែមទៀតផងទោះជាយ៉ាងណាពួកគេនិយាយថាចង់ដឹងអំពីបច្ចេកវិទ្យាទំនើបដូច្នេះគេក៏បានចូលរៀននៅក្នុងបច្ចេកវិទ្យាទំនើបនៅក្នុងប្រទេសឥណ្ឌាពួកគេថែមទាំងអាចបើកបររថយន្តបានថែមទៀតផងវាពិតជារឿងអស្ចារ្យខ្លាំងណាស់